ថ្ងៃនាងមកទេសភាពអូយឡើងស្អាតហ្មងហើយមកថ្ងៃឡើយទៅអើយឡើងស្អាតយើងមើលមានខឹងស្អាតត្រង់ណាហងផ្នែកនឹងអញអៀវហ្មងហើយតែនាងថ្ងៃមកខឹងតែតែអូយនឹងថែកធាក់យើងអូអូយនឹងអញធាក់យើងឡើងប្រាប់ផងអូលេអូក្លាយក្លូអូយក្លូអើយយើងមើលខឹងមានស្អាតត្រង់ណាហងហើយនឹងអញធាក់យើងចាំមើលអញឈប់ឡើងថ្ងៃយ៉ាឈប់លេងចោលថ្ងៃមួយ ឈប់ឈប់តើតើស្លាស់ហើយយើងដើរតែម្នាក់ឯងបាទហើយអីក៏មិនទៅមកខ្ញុំម្លែដល់ក៏មិនទៀនមិត្តភក្តិខ្ញុំឲ្យមួយមកខ្ញុំអត់ចង់ដែរជំរាបសួរអ្នកនាង ចាលើ អេមកមិនខឹងលោកនេះមើលសាក់ក្បាលគេមើលរោគគេមកអេអ្នកនាងសុំសួរមួយមើលអ្នកនាងឯងមានមិត្តភក្តិអត់ ខ្ញុំអត់មានទេ បើមានធ្វើមិត្តភក្តិមួយខ្ញុំមកអី អូយដូចអត់កើតទេខ្ញុំខ្លាញ់ អើយធ្វើមិត្តភក្តិមួយខ្ញុំខ្ញុំស្អាតដែរតើ អូយយើងអត់ដូចមិនចង់ធ្វើមិត្តភក្តិមួយហ្នឹងមកឡើងដូចប្រែតហ្នឹងអូយទ្រាំធ្វើតាអូយអ្នកនាងខ្ញុំធ្វើមិត្តភក្តិមួយអ្នកនាងមកចង់ធ្វើមិត្តភក្តិហ្មង ហ្មងហ្មងណា អូយអូយបាច់ចង់ខ្ញុំ តែទៅយ៉ាយ៉ាគ្នាឡាឡាឡាអេ អូយ ណែយើងយកបានមិត្តភក្តិថ្មីតើណាបានបានតែយើងមិនខ្វល់ផាអត់ខ្វល់សំខាន់យើងមានមិត្តភក្តិថ្មីមិនដូចនាងឯងដើរតែម្នាក់ឯងដូចមនុស្សឈួតអត់មិត្តភក្តិមិត្តភក្តិតោះ friend កំណត់វាថ្ងៃមកដូចឆ្កែថ្ងៃរកមិត្តភក្តិបានសម្បត្តិយើងនេះមកខ្សែប៉ុណ្ណឹងដែរតែថាយើងរកមិត្តភក្តិមិនបានថ្ងៃឈ្មើយើងឲ្យចាញ់ថ្ងៃទេ អូយស្បាយ ណែនេះថ្ងៃឃើញអានេះយើងរកបានមិត្តភក្តិថ្មីសំខាន់យើងក៏បានមិត្តភក្តិថ្មីមិនដូចនាងឯងមើលមកភ័យឡើងដូចឈួតហើយយកមកថ្ងៃនេះសម្វិលឡើងដូចកកាន់ចែកអាចនាងមួយអាវក្រហមហ្នឹងមិត្តភក្តិចាស់យើងស៊ីដល់យើងមែនទេណែយើងភ្លេចប្រាប់នាងឯងតែមួយអាវខ្មៅសម្វិលដូចកចាន់ចែកហ្នឹងនាងហ្នឹងមិត្តភក្តិចាស់យើងស៊ីដល់យើងមិនតាមមកថ្ងៃចាំមើលតោះ អូយរងថ្ងៃខ្ញុំគ្មានមិត្តភក្តិទេនៅតែម្នាក់ ណែអត់មិនភ័យទេមករកបានមួយខ្ញុំមកបានមែនអើមែនតើស្វាគមន៍ជីនិច ឯងធ្វើជាមិត្តភក្តិរបស់គ្នាហើយឯងកុំបោកគ្នា គ្នាមិនបោកហែងទេព្រោះអីគ្នាមិនមែនជាមនុស្សស្នែកទេ OK អញ្ចឹងឲ្យយើងរកបានគ្នាចឹងតោះដល់លេង ណែហើយថ្ងៃនេះយើងរកបានមិត្តភក្តិថ្មីមិត្តភក្តិយើងដល់3នាក់ថ្ងៃតែ2នាក់ហ្នឹងមិនគាត់នេះនឹងសើចឹងយូរយូរតែនេះនឹងឈួលហើយតាមពិតទៅម្នាក់ហ្នឹងជាមិត្តភក្តិចាស់របស់យើងយកបោកវាឡើងចោលឈួល ណាយើងមិនទៅថ្ងៃខែមកពេលឈួលយ៉ាងប្រែហើយទេណាបើសិនជាបងបងដែលចង់បានស្បែកមុខស្អាតស្បែកមុខអត់មានមុនស្អាតបែបក្រែក្រែបងបងមិនសាប្រើប្រាស់ជាមួយនឹងសម្លេងជួយសាបាននិយាយទៅសម្លេងជួយសាគឺខាងឯកទេសខាងព្យាបាលមុនបានគ្រប់ប្រភេទតែម្ដងមិនថាមុនក្បាលខ្មៅមុនកន្ទុះមុនកប់សាច់មុនកាមមិនត្រឹមតែជួយព្យាបាលមុនទេបងបងថែមនឹងជួយព្យាបាលជាប់ទេមិនថាជាប់យូរខែយូរឆ្នាំឡើងអាចរយឡើងសរសៃក្រហមហ្នឹងគឺជួយបានទាំងអស់តែម្ដងហើយសម្លេងជួយសារបស់យើងគឺជួយមុខយើងបានពីរតាំងនៅពេលដែលបងបងឲ្យលាងហ្វមលាងមុខរួចហើយពេលដែលបងបងលាងហ្វមលាងមុខរួចហើយមិនប្រកាសតែចិត្តបានស្អាតល្អទេចង់ហើយបងបងត្រូវជួយជាមួយនឹងសម្លេងជួយសាមួយតាំងទៀត ពេលដែលបងបងជួបរួចហើយបងបងទុំមួយនាទីឬ2នាទីបងបងអាចលាបណៃគ្រីមពេលយកបានហើយសម្លេចជាមួយសារបស់យើងគឺផលិតតាមរូបមន្តសង់ដារឆ្បត់សម្រាប់ skin នេះគឺបានផ្លាស់ប្ដូររូបរាងថ្មីហើយបាននិយាយពីការសម្រក់គីឡូវិញគឺកាន់តែមានប្រសិទ្ធភាពហើយ skin នេះពេលដែលយើងញ៉ាំទៅវាជួយសម្រួលដល់កម្មតបងរបស់យើងជួយយើងគេលក់ស្រួលជួយសម្រួលសពាធឈាមជួយគ្រប់គ្រង cholesterol នៅក្នុងខ្លួនកម្មថយ stress បងបងញ៉ាំមួយចំណិតទៅពេលដែលបងបងចូលគេងជារឿយៗជាមួយទឹកមួយកែវព្រលឹមឡើងមកបាត់ជើងអស់អស់មានធ្វើទឹកវមកធិងធងអីទៅបងបងហើយដោយសារ skin នេះជាគ្រាប់ផ្លែឈើធម្មជាតិសុទ្ធញ៉ាំតែប៉ះពាល់ដល់សុខភាពយើងនឹងកាយក្រមុកទេហើយក្នុងមួយទីបហ្នឹងបងបងញ៉ាំបានមួយខែស្រកបានពី5ទៅ6គីឡូហើយ skin នេះជាផលិតផលរបស់សហរដ្ឋអាមេរិកហើយបើសិនជាបងបងប្រើប្រាស់ skin នេះអស់ហើយបងបងក៏បោះសម្បកទីបនេះចោលសម័យបាន5ដូចដូច skin នេះថ្មីមួយទៀតបើសិនជាពុកម៉ែបងប្អូនចង់បានជាមួយនឹង skin នេះនិងសលេជិនមុខអេសាយកទៅប្រើប្រាស់ពុកម៉ែបងប្អូនអាចដើររកទិញតាមតូបតាមផ្សារនិយាយទៅមានលក់គ្រប់ទីកន្លែង ឬក៏ឆាតទៅ page ដែលខ្ញុំដាក់នៅខាងលើនេះក៏បាន